រកអីចាយញ៉ាំដូងហ៎? ចាយមិនអាចញ៉ាំដូងបានទេព្រោះចាយជាដូងអ្នកណាទៅញ៉ាំខ្លួនឯងហ៎? អអញ៉ាំខ្លួនឯងមិនកើតទៅវិញខ្ញុំញ៉ាំហ្នឹងក៏លោកកាត់ខ្លះ ញ៉ាំអីគេពូ? ដូងញ៉ាំគេដូងនេះដូងនេះចាយដូងដែរហ៎? ខ្ញុំដូង អីយើដូងដូចគ្នាវ៉ៃបាទនេះមានសកីតែវាអត់សរសៃ តសៃអីគេពូ? សៃដូងវាមានសកីមានអីអញ្ចឹងណា អូ អេជួយលើកសាំងតិច តាំងហ៎? អើ អឺមើលមកជាផ្លូវតិចមក អាលើកដាក់ចឹងមកកុំឲ្យទឹកលើមកមកមកលើកអើមួយមួយ អឺអញច្រឡំបាត់អញជួយលើកគាត់ខំណាអញដាក់តាំងឡើងនោះ អូភ្លេចគិតថាសាំងដាក់កន្លែងហ្នឹងណាចាំតិចចាំតិចចាំតិចអូ ចាំមកដាក់ឡើងនេះ អូយអញលើកសាំងតែឯងហត់ណាស់នេះឯងទៅកាប់ដងអញផឹកតិចមកអូកម្លាំងហ៎ បាទដូងផងក៏អញកាប់ឲ្យដែរអាណាក៏បាត់អាណាមិញអូយមីអូនហើយ នេះនោះនោះដាក់ហ្នឹងគាត់រួយគេ នឹងរកស្អីសួររកទិញអីកុំទិញនៅនៅបន្ទើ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 ពេញតែផ្លូវ អញឃើញទៅមួយថ្ងៃហ្នឹងនេះហ៎ អើ បាក់ហ៎ ហេអាយកគេទៅណា? អញយកចូលទៅក្នុងបន្ទប់ឲ្យបាត់បាត់បើគាត់មិនទាន់ដឹងថាគាត់រកអីហ៎ អះយកទៅបាត់ចាំអញទៅយកមកវិញបាន អញដាក់ក្នុងបន្ទប់ឯងណា អើអើតែចាញ៉ាំដូងហ៎? អត់ទេឲ្យចាយញ៉ាំដូងមិនបើចាយជាដូងឯហ្នឹងអាណាទៅញ៉ាំខ្លួនឯងមិនទេ? ដូងអីគេដែរអាមុនមកអញថាដូងអានោះដូងអាដូងស្ដោញ៉ាំមិនកើតអាដូងស្ដុតទឹកណា ដូងស្ដោស្អី? អាចង់និយាយដូងវាមានតក់មាននីលអាខ្លះដូងមកគេមកមកធ្លាយមកវាមកមកចឹងជាចឹងតែដូងខ្លះស្ដោវាស្វិតវាអត់ទឹកទេចឹងវាត្រូវការទិញដូងខ្ញុំទៅញ៉ាំទៅសុខភាពល្អ អេបើគេមិនញ៉ាំឲ្យមកដៀដៀម៉េះ? អេអាមិនគេមានដូងហើយគេអត់ញ៉ាំចុះយើងអត់ដូងមិនក៏មិនញ៉ាំដូង ណែសំដីស្រួលបួតតិចចាតិចមកកាភៀងជ្រុំមួតនឹងបាត់ អើឲ្យញ៉ាំដូងសោះឲ្យសុខភាពល្អសោះដូងដាក់ត្រជាក់ក្នុង អេខ្ញុំចង់ញ៉ាំដូងឯងខ្ញុំចង់ញ៉ាំចំហុយសិតរួចទី អញ្ចឹងមិននិយាយមកអេមកញ៉ែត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 ដាក់អ្នកលក់ហ្នឹង ចង់ញ៉ាំចំហុយអីឲ្យដូង ចំហុយស្វិត Frutati មាន5រសជាតិមើល អូយខ្ញុំចង់ញ៉ាំអានេះ អាហ្នឹងគេផលិតមកតាមស្តង់ដារចំណីអាហារពិភពលោកមិនត្រឹមតែប៉ុណ្ណោះនាំចេញទៅដល់អាមេរិកទៀតហ៎ វ៉ាវ អាគាំទ្រទៅផលិតផលរបស់កូនខ្មែរយើងជួយឲ្យសេដ្ឋកិច្ចយើងរីកចម្រើនយើងមានការងារទៅដល់ណែខ្មែរយើងទៀត ខ្ញុំចង់ខ្ញុំយក4មកចឹង អាយក អូយដល់ប៉ុណ្ណឹងដល់ឆ្ងាញ់ហ្មងអញ្ចឹងខ្ញុំទៅពាក់សិនណា អាកាត់កក៏បានដែរ ណា អើយហ៎ អញយកទៅយូរហើយមិនទៅអញថាយកមកវិញ អអញឡារវល់លក់មែនចានេះ ទៅទៅទៅ អូយទៅពលាណា ដាក់ហ្នឹងឯងស៊ូគោមក មើលអីមកសួរច្បាស់ការនេះមើលចង់បានអីឲ្យប្រកាសមកទិញស្អីហត់ណាស់ ខ្ញុំចង់ញ៉ាំចំហុយស្វិតប្រូតាទីនេះ អើយហើយយូរឯងមិននិយាយឲ្យពួកខ្ញុំលើកចុះលើកឡើងលើកចុះលើកឡើង មិនចង់ទិញចំណេញលើពួកខ្ញុំមែនហ៎ហត់ទេណា ស្មានតែកន្លែងបាយអត់មានលក់ហ៎? អឺអត់មានលក់មិនទេចំហុយស្វិត Frutati នេះគឺថាល្បីណាស់នៅតាមបណ្ដាផ្សារទំនើបបណ្ដាផ្សារឬមួយក៏នេះតាមតូបលក់ចាប់ហួយដូចខ្ញុំនេះក៏មានដែរនិយាយទៅទូទាំងប្រទេសកម្ពុជាគឺមានទាំងអស់ហ្នឹងហើយមិនតែប៉ុណ្ណោះហ่าឥឡូវនេះគឺថានៅតាម pharmacy ក៏គេមានដាក់លក់ដែរចឹងអាចរកបាន ចា ហើយចែងចង់ញ៉ាំទាំង5រសជាតិហ្នឹងមែន? ហ្នឹងហើយទាំង5រសជាតិហ្នឹងរសារចូលចិត្តទាំងអស់ ហ្នឹងហើយ ហើយស្បែកស្អាតទៀត អូហើយស្អាតដូចចែងហ៎? ហ្នឹងហើយ អូខ្ញុំស្មានចែងញ៉ាំដូងតើបានស្អាតហ៎? ញ៉ាំដូងយ៉ាងម៉េចព្រោះចាជាដូងអីហ្នឹងអាណាទៅញ៉ាំដូងខ្លួនឯងហ៎? បើចែងអត់ញ៉ាំខ្លួនឯងឲ្យពួកខ្ញុំញ៉ាំឲ្យក៏បាន ពួកឯងញ៉ាំអត់កើតទេព្រោះដូងនេះដូងដោះគោ មានពូជដូងដោះគោដែរ ដឹងគេថាដូងដោះគោដូងដោះគោប៉ុន្តែថាដូងប្រេង អើឥឡូវកុំនិយាយច្រើនមួយគេមករកអីឲ្យគាត់យកហ្នឹងចាចាឯងយកទៅហ្មងឆ្លៃរសជាតិអីយកទៅទាំងអស់ហ្មងចា ទេបង ហ្នឹងហើយ អូខ្ញុំសិតរបស់ខ្ញុំចូលចិត្តទាំងអស់ ហ្នឹងហើយ ហើយសាច់ស្អាត អឺ នេះរសជាតិដែលខ្ញុំចូលចិត្តហ៎ រសជាតិអីគេ? រសជាតិក្រូច អូក្រូចនិយាយទៅចាចូលចិត្តរកអាណាដែលមូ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 ល អត់ចឹងអូន តែចឹងខ្ញុំត្រូវនិយាយមានន័យត្រូវខុសចាបើផ្លែដូងនិងផ្លែក្រូចវាមូលដូចគ្នាខ្ញុំញ៉ាំតិចបានទេចា? ញ៉ាំមក ពូញ៉ាំហ៎? គេចុកអញហ่ะ ហើយញ៉ាំជាតិរសជាតិ7ហ៎ អូចែចូលចិត្តរសជាតិ7 ដែរ ចិត្តអាណាវែងវែង មូលវិញគេ អូចែចុកអញនេះ ញ៉ាំញ៉ាំ អញដែរ បងប្អូនទាំងអស់គ្នានេះគឺជាចំហួយស្វិតហ្វ្រូតាទីនិយាយទៅគឺថាពេលដែលពួកខ្ញុំញ៉ាំណាឆ្ងាញ់មែនទែនរសជាតិគេគឺមានច្រើនរសជាតិណាបងប្អូនបាទមានរហូតដល់5។